នេះគឺជាឆ្មាខ្ញុំវាប្រកែជេរណាចាំមើលទាំងអស់គ្នាហើយអាមួយហ្នឹងវាប្រកែតមាត់អីយើងនិយាយចឹងវាអត់ស្ដាប់វាប៉ិនតមាត់វាថាវាត្រូវរហូតអេអាម៉ែអាឈួតធុញក្បាលឯងអីឯងធ្វើត្រឹមត្រូវមែនថ្ងៃនេះហារដងជេរអញរហូតហ្នឹងអញដែរជេរអញពីកោអានេះអូមិនបាច់មកធ្វើត្រឹមត្រូវអាឆ្មាណាថាឆ្មាឈួតអាចមិនហែងនិយាយសំរុំតិចមកអាក្មេងកើតក្រជំនាន់ពពតសោះមកធ្វើឯងនិយាយស្មាអញហ្មងឯងអត់ខ្វល់ហ្នឹងសំណាងអញរើសយកមកចិញ្ចឹមមកកុំឲ្យបោះចូលឡានកិនកប៉ែតងាប់បាត់ហើយដឹងចរិតចឹងអីមើលមុខឲ្យចិត្តតិចនេះអាថោកសំដីវាឃើញអត់ជេរខ្ញុំថោកទៀតឆ្មាឆ្លើយជាងគេនៅប្រទេសកម្ពុជាមានវាមួយហ្នឹងហើយមិនដែរជួបអត់ដែរប្រទេសឆ្មាឯចេះជេរម្ចាស់ចឹងហ៎ Hello ឈ្មោះអីឈ្មោះអាម៉ែវដាក់ឈ្មោះអញសោះភ្លេចអូភ្លេចគិតថាដាក់ឈ្មោះវាម៉ែវចេះជេរអត់អាម៉ែវអូអត់ចេះជេរសភាពហ្នឹងឆ្មាសភាពសួរដែរមិនចង់ថាអញតប៉ែមែនហើយមានសង្សារនៅហ្នឹងមុខចឹងមានសង្សារនៅអត់ហើយអញធុញកុំមកសួររឿងស្នេហាអត់ចូលចិត្តទេអូសិតអត់ចូលចិត្តស្នេហាអត់ចូលចិត្តទៅបួសហើយចឹងទៅបួសឲ្យបាត់ទៅទៅបួសរកក្បាលឯងអីសំដីដល់កហើយរាល់ថ្ងៃធ្វើកាយដែរអេលឺសួតធ្វើកាយរាល់ថ្ងៃដេកស៊ីហ្នឹងខ្ញុំលុយមែន។